ូមជូននាទីសន្តាប់អំណានរឿងនិទានខ្មែរនេះជាសិភៅប្រជុំរឿងព្រេងខ្មែរភាគទី1សេចក្តីបញ្ជាក់ចំពោះការបោះពុំឡើងវិញវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតបានស្រាវជ្រាវរឿងរ៉ាវក្បួនខ្នាតតាក់ទងនឹងអសរសាស្ត្រនានាអសរសាស្ត្រទូទៅមកបោះពុំឡើងវិញដើម្បីរក្សាស្នាដៃរបស់បុព្វបុរសខ្មែរយើងក្នុងការបោះពុំសិភៅប្រជុំរឿងព្រេងខ្មែរទាំង9ភាគឡើងវិញនេះវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតបានថតចម្លងតាមច្បាប់ដើមទាំងស្រុងនិងសូមអភ័យទោសទុកជាមុនចំពោះកង្វះខាតផ្សេងៗដែលអាចនឹងកើតមានដោយអចេតនាទៅលើអក្ការៈវិរុទ្ធក្តីកំហុសក្នុងការរៀបរៀងឃ្លាក្តីនោះគឺជាលក្ខណៈដែលមានក្នុងច្បាប់ដើមពីមុនមកភ្នំពេញខែកញ្ញាឆ្នាំ2001វិទ្យាស្ថានពុទ្ធសាសនបណ្ឌិតអារាមថបទប្រទេសកម្ពុជាយើងមានរឿងព្រេងជាច្រើនអណែកមិនអាចគណនាត្រារាប់ចំនួនថាប៉ុណ្ណេះប៉ុណ្ណោះបានរឿងទាំងនោះចាត់ជាពួកគឺករឿងតាក់ទងដោយប្រវត្តិសាស្ត្រដូចរឿងភ្នំប្រុសភ្នំស្រីនៅខេត្តកំពង់ចាមភ្នំទ្រុងមន់ភ្នំបាណន់ភ្នំសំពៅនៅខេត្តបាត់ដំបងភ្នំសែនហាននៅខេត្តកំពតភ្នំនាងកង្រីនៅខេត្តកំពង់ឆ្នាំងជាដើមខរឿងតាក់ទងដោយតុលាការកាត់ក្តីដូចរឿងសុភាទុនសាយនិងរឿងផ្សេងៗដែលមានក្នុងសត្រាកឹងកន្ត្រៃជាដើមករឿងតាក់ទងដោយការនេសាទរបៀបតាក់ឬបោបាញ់មានការតាក់ដំរីជាដើមខរឿងតាក់ទងដោយទំនៀមទម្លាប់មានទំនៀមមង្គលការជាដើមរឿងសាស្ត្រាល្បែងក៏មានច្រើនលឹះគុណនីដូចរឿងព្រះចិនវងសង្សលជ័យជ័យទាត់ជាដើមទាំងរឿងព្រេងទាំងសាស្ត្រាល្បែងជារឿងពីរោះពិសាមានសារៈប្រយោជន៍ខាងផ្លូវវណ្ណកតិអសរសាស្ត្រហើយជារឿងសម្រាប់ដឹកនាំអ្នកអានអ្នកស្ដាប់ឲ្យកើតសតិបញ្ញាយល់ការខុសត្រូវជ្រៅរាក់ច្រើនមានគំនិតខ្ពស់ស្គាល់ទោសគុណរួមយ៉ាងខ្លីគឺឲ្យស្គាល់កតិលោកកតិធម៌ចំពោះរឿងសាស្ត្រាល្បែងយើងបានសង្កេតដំណើររឿងនីមួយៗឃើញបានកតិពីរយ៉ាងគឺខាងដើមរឿងច្រើននិយាយពីការកំសត់ប្រត់ប្រាស់កណ្ដាលរឿងច្រើននិយាយពីការច្បាំងគ្នាការប្រណាំងប្រជែងគ្នាជាកតិលោកខាងចុងបំផុតរឿងច្រើនតែនិយាយពីតួឯកក្នុងរឿងចាញ់បុះជាតបឫស្សីដែលជាកតិធរដើម្បីទាញអារម្មណ៍អ្នកអានអ្នកស្ដាប់ឲ្យត្រេកត្រអាលក្នុងកាមតាមផ្លូវលោកជាដើមឲ្យនឿយណាយចាក់កាមតាមផ្លូវធរជាខាងចុងហើយជាពិសេសបំផុតគឺច្រើនតែជារឿងខុសស្នាដើម្បីទាញទឹកថេអ្នកអានអ្នកស្ដាប់ឲ្យជឿកម្មផលតាមកតិពុទ្ធសាសនាឯរឿងព្រេងនិងរឿងសាស្ត្រាល្បែងទាំងប៉ុន្មានដែលកើតមាននៅប្រទេសកម្ពុជាយើងនេះចែកជាពីរផ្នែក1លោកអ្នកប្រាជ្ញបុរាណបាននិពន្ធទុកហើយប្រជាជនបានចារដាក់ស្លឹករឹតខ្លះសរសេរដាក់ក្រាំងខ្លះដាក់សិភៅខ្លះតតគ្នាទុកនៅតាមវត្តអារាមស្រុកនានាពេញប្រទេសកម្ពុជាទាំងមូល2ចាស់បុរាណបាននិទានទុកហើយប្រជាជនបានដំណាលប្រាប់គ្នាតតមកដោយមាត់ទទេឥតបានចារសរសេរឡើយបើពុំប្រមូលកត់ត្រាទុកទេរឿងទាំងនោះនឹងនៅរត់រាយរកកំណត់ចំនួនពុំបានហើយនឹងបាត់បង់ឬនឹងប្រែក្លាយទៅជារឿងសម័យថ្មីអស់បាត់ពូជដើមព្រោះហេតុនេះបានជាក្រុមជំនុំទំនៀមទម្លាប់ខ្មែរនៅពុទ្ធសាសនបណ្ឌិតបានខិតខំស្រាវជ្រាវរកនិងប្រម៉ែប្រមូលទាំងរឿងដែលចារជាសាស្ត្រាទាំងរឿងដែលនិទានមកទទេដោយវិធីតាក់ទងរវាងសមាជិកឆ្លោយឆ្លងរបស់ក្រុមជំនុំនេះដែលមាននៅតាមស្រុកខេត្តនានានិងកត់ត្រាតាមចាស់ចាស់ដែលចេះចាំស្ទាត់មកដំកល់ទុកក្នុងមន្ទីរក្រុមជំនុំទំនៀមទម្លាប់នឹងដោយវិធីចារសរសេរចម្លងអំពីវត្តអារាមទាំងឡាយក្នុងព្រះរាជាណាចក្រកម្ពុជាមកតម្កល់ទុកក្នុងបណ្ណាល័យពុទ្ធសាសនបណ្ឌិតព្រមទាំងដោយវិធីចុះផ្សាយក្នុងទស្សនាវដ្តីកម្ពុជាសូរិយាជាយូរឆ្នាំមកហើយផងក្រុមជំនុំទំនៀមទម្លាប់ខ្មែរនៅពុទ្ធសាសនបណ្ឌិតបានស្រង់រឿងព្រេងទាំងប៉ុន្មានដែលមានក្នុងមន្ទីរក្រុមជំនុំទំនៀមទម្លាប់ក្នុងបណ្ណាល័យពុទ្ធសាសនបណ្ឌិតនឹងក្នុងទស្សនាវដ្តីកម្ពុជាសូរិយាដែលបានសន្សំទុកជាយូរឆ្នាំមកហើយនោះមករួបរวมរៀបចំបោះពុំជាសិភៅដោយឡែកចែកជាភាគជាភាគឲ្យឈ្មោះថាប្រជុំរឿងព្រេងខ្មែរដើម្បីកឲ្យរឿងព្រេងខ្មែរទាំងប៉ុន្មានបានមូលត្រកូលគ្នាស្រួលដល់លោកអ្នកត្រូវការរកទៅអានខរក្សាស្នាដៃកវីនិពន្ធខ្មែរសម័យបុរាណទុកជាកេរតទៅកុំឲ្យបាត់បង់កោឲ្យយុវជនអ្នកអានបានឃើញច្បាស់ថាជាតិខ្មែរយើងមានកេរមរតកអក្សរខ្មែរច្រើនជាអណែកខ
ឲ្យយុវជនអ្នកអានបានស្គាល់ព្រឹត្តិការណ៍អក្សរសាស្ត្រខ្មែរសម័យបុរាណងឲ្យយុវជនអ្នកអានបានចេះចាំរឿងនិទាននិងពាក្យពេចន៍បុរាណច្រើនបែកប្រាជ្ញាអាចធ្វើការចរចានិងការនិពន្ធរបស់ខ្លួនឲ្យមានសម្រស់ចឲ្យយុវជនអ្នកនិពន្ធងាយប្រៀបធៀបវោហារពាក្យពេចន៍សម័យចាស់និងសម័យថ្មីហើយធ្វើសេចក្តីនិពន្ធរបស់ខ្លួនឲ្យមានលម្អឲ្យត្រូវគ្រប់សម័យចំពោះសៀវភៅប្រជុំរឿងព្រេងខ្មែរភាគទី1និងភាគទី2ខាងចុងបំផុតរឿងនីមួយៗយើងបានដាក់សុភាសិតតម្រូវតាមគតិដែលមានក្នុងផ្ទៃរឿងនោះសម្រាប់លោកអ្នកអានពិចារណាឯពាក្យពេចន៍និងប្រយោគក្នុងរឿងនីមួយៗយើងទុកឲ្យនៅតាមបរាមជាច្រើនវាលែងតែរឿងណាដែលកត់ត្រាតាមមាត់ចាស់ចាស់នីតិានទើបប្រើរបៀបសម័យថ្មីចំណែកអក្ខរាវិរុទ្ធយើងបានកែតម្រូវតាមវចនានុក្រមខ្មែរសម័យបច្ចុប្បន្នយើងសង្ឃឹមថាសៀវភៅប្រជុំរឿងព្រេងនេះនឹងបានជាកម្លាំងមួយអាចជួយពង្រីកអក្សរសាស្ត្រជាតិឲ្យមានវឌ្ឍនាការជាភ័យយោភាព1មករាឆ្នាំ1959ក្រមជំនុំទំនៀមទម្លាប់ខ្មែរ